ក្រោយនឹងឲ្យយល់អំពីព្រំប្រទល់ខ្មែរនេះផែនទីកំណត់ព្រំដែនសមុទ្រខ្មែរឆ្នាំ 1972 បានឃើញច្បាស់ហើយគឺកោះត្រល់នៅក្នុងដែនដីខ្មែរនៅឡើយទេក្រោយពី 1971 ចិត្តសពីនេះមានតម្កល់នៅក្នុងការចេះហើយគឺថាកោះត្រល់នៅក្នុងដែនដីខ្មែរនៅឡើយទេក្រោយពី 1971 ចិត្តសពីទៀតប៉ុន្តែក្រោយនឹងឲ្យយល់អំពីព្រំប្រទល់ខ្មែរនេះផែនទីកំណត់ព្រំដែនសមុទ្រខ្មែរឆ្នាំ 1972 បានឃើញច្បាស់ហើយគឺកោះត្រល់នៅក្នុ
hai nè có trò nơi chung ngay chết bà cây tới cầm bột này thôi nghe bự thư spiến của chlong đó là chứ bự vô nơi nà nè vô nơi mơ khơi nha chung ngay nà nên khơi ngay nè Thank you.